បានពរឥឡូវយើងមកបន្តពុទ្ធដីការបស់ព្រះដែលមានពិភាកបន្តទៀតមកដល់ត្រង់ថាវេវចនស័ព្ទឬពាក្យថាគេនិយមប្រើមានលំនាំនៃដូចគ្នាអាចប្រើជំនួសពាក្យបាបបានមានច្រើនណាស់ដូចជាអកុសលទុច្ចរិតអធម៌ទនកម្មកបនិយកម្មលាមធម៌អធម្មធម៌និងកលធម៌ធម៌ខ្មៅអយុត្តិធម៌រីឯអ្នកប្រព្រឹត្តអំពើបាបព្រៃផ្សៃយងខ្នងក៏អាចហៅបានច្រើនយ៉ាងដែរដូចជាថាបាបជនឬបាបការីអកុសលជនជនទុច្ចរិតជនតិរិឆានជនកាលកេណីណាកលកេណីជនអមនុស្សធម៌និងជនពីលអន្តកាជាដើមកំហុសគំឆ្គងទង្វើបំពានខុសច្បាប់រដ្ឋនិងច្បាប់សាសនាដែលបាបការីប្រព្រឹត្តក្រោមអំណាចអកុសលចិត្តបើរាប់រៀងមានច្រើនប្រការណាស់គឺបើវេរៈអវេរកម្មឬក៏វេនកម្មគឺទង្វើនាំឲ្យមានពៀហើយដែលគួរវាមាន5យ៉ាងហៅថាបញ្ចវេរិយបញ្ចវេរិយគឺ1បាណាតិបាតកិរិយាបៀតបៀនសម្រាប់សត្វមានជីវិត2អតនីទានកិរិយាបន្លំលួចទ្រព្យអ្នកដទៃចម្រើនពរ3កាមេសុមិច្ឆាចារាកិរិយាប្រព្រឹត្តខុសក្នុងកាមទាំងឡាយមានការលួចប្រពន្ធកូនអ្នកដទៃ4មុសាវាទឬក៏មុសាវាទៈកិរិយាពោលនៅពាក្យភូតកុហក5សុរាមេរៈនមេរយៈមជ្ជបមាតឋានាការផឹកសុរានិងមេរ័យពរចម្រើនពរអញ្ចឹងគឺមានប្រមាណមានប៉ុណ្ណឹងទេណាសូមអនុមោទនាបាទ